នេះតិចតិចដែរ នេះនេះអ្នកជំងឺនៅធ្វើការនៅម៉ាឡេ ពេទ្យនៅម៉ាឡេហ្នឹង គាត់ប៉ុន្តែឃើញថាឃើញក្រិនថ្លើមពីស្នាមពីទីចឹងហ៎ ដាន ដាន ដានដែរដានដានហើយ ពោះតឹងណា ពូ ពោះតឹង តឹង តឹងតិច តឹងតឹង តឹងចោលចោល តិចទៀត គាត់ថាហូបអី ហូបទៅចោលពោះ នោះវាមិនអីសោះ ហ្នឹងហើយ យើងថតទុកមើលផុសតាងហើយ ហើយការពូនទៅធ្វើការនៅម៉ាឡេហ្នឹង ធ្វើការម៉ាឡេមួយឆ្នាំហី គាត់ទៅគាត់ទៅ9ខែ ទៅ9ខែ ទៅមកទៅមក អញ្ចឹងហើយ ដល់ពេលយកអត់ស្រួលខ្លួន យើងទៅពេទ្យ មានទេ មានបាន ពេទ្យ ពេ គេ ទ្យគេគាត់តែគេ ចុះពិនិត្យខ្លួន អញ្ចឹងហ៎ ដូរតាមទុក អូ កូនដៃទុក ពេលទៅឃើញថាថ្លើមមានស្នាម ស្នាមដានស្នាម ដាមអូ ចង់កាន់ បាទ អាហ្នឹងបែរថាក្រិនថ្លើមណា ចង់ក្រិនថ្លើមគ្រើមណា ភ្នែកគាត់ក៏ល្អដែរ ភ្នែកគាត់ភ្នែកល្អហើយ កាត់អត់រងថ្ងៃ មានក្តៅខ្លួននេះដែរ ដៅតិចតិច ក្តៅខ្លួនស្ទីងស្ទីងស្ទីងណា ស្ទិញស្ទិញ បាទ អត់បាត់ទេណា អាខ្លួនគឺស្ទីងអត់បាត់ហ្មងហើយ បាទ បាទបាទ ប៉ុន្តែបាត់ជើងរងថ្ងៃ អូថ្ងៃ អូអត់អីទេ តិចតិចចឹង បាទបាទ ពីប្អូនវាប្រាប់ បាទបាទ ពីប្អូនប្រាប់ ប្អូនប្រាប់មក វាថាវាងសួតចឹង សួត ចា សួតហើយជីហើយ ចា សួតហើយជីហើយ ទៅវាធំជី ធូរហើយ កាត់សួតនឹងជាណា ចា ដល់ពេលបានប្រាប់មកអ៊ីថាឥឡូវដល់អ៊ីឈឺ ប្តីគាត់ជំងឺក្រិនថ្លើម ពីប្អូននោះវាប្រាប់នោះ បាទបាទបាទ ក្រិនថ្លើមទីទឹក អត់អីទេ ចាំផុតថ្នាំជាហើយ ហើយទៅព្យាយាមហូបណា ចា ហ្នឹងហើយ ព្យាយាមហូបរយៈពេល5 1ខែជាហើយ ទៅធ្វើការធម្មតាបានហើយ បើយើងអត់ផឹកអត់អត់នេះទេ ធ្វើការមិនកើតដល់រយក៏មិនបានដែរ គាត់ថាកម្លាំងគាត់មាន ហ្នឹងហើយ នៅមានអូបានប៉ុណ្ណេះអត់អីទេ តិចតិច ហ្នឹងហើយ បានហូបជីចឹងស្រួល ចា ហើយ បើយើងទៅដល់ធនធ្ងរដើមរួចអីមិនរួច ពិបាកទៅពិបាកទៅ នៅខាងស្រុកពីរាំង ឃុំគេដីណា នៅនៅភូមិបិចនៅណា នៅ ហើយ នៅខាង ភូមិបីភ្នៅស្រុកវារៀង ស្រុកពីរាំងហ្នឹងហើយ អឃុំបិចភ្នៅស្រុកពីរាំង ចា ហ្នឹងហើយ អត់អីទេ អ្នកបិចភ្នៅមកច្រើនណាខាងគេដី គាត់នឹងគៀដី អញ្ចឹងហើយ ឥឡូវនៅខ្នល់ចិត្តស្រួលយ៉ាង ស្រួល ខ្ញុំទៅមុនផ្លូវលំនោះ ជិះទៅដល់នោះ ស្រួលគេទៅធ្វើផ្លូវ អញ្ចឹងហ៎ អអញ្ចឹងអត់អីទេ អញ្ចឹងចាំខ្ញុំឲ្យអ្នកជំងឺគាត់ហូបអញ្ចឹង ការៈរងថ្ងៃបាត់ហូបបាយហូបបាន បាយហូបបាន បាទ ស៊ីស្ទិញ បាយគាត់ហូបបានតា អញ្ចឹងក៏បានអីទេណា ចា ស្អីក៏ហូបបានដែរ ប៉ុន្តែមើលឲ្យហើយទៅណា បាទបាទបាទ ហូបហើយទៅតនៅតិចតិច អញ្ចឹងគាត់មានបញ្ហាក្រិនធំតិចទឹក អត់អីទេ ចាំហូបថ្នាំ ពុះគាត់តឹងច្អល់ អញ្ចឹងអរគុណច្រើនពូណា ហ្នឹងហើយ។